កំណើតអ្វីដែរណាហើយយើងក៏ដឹងថាយើងទៀងតែស្លាប់គ្រាន់តែមិនដឹងថាស្លាប់ថ្ងៃណាលោកឲ្យយើងចម្រើនមរណសតិអញ្ចឹងណាណាដូចនេះជាសំណួរដែលព្រះអង្គសួរកុមារីម្នាក់ណា16ឆ្នាំណាមិនបានលើកមកទេរបៀបអញ្ចឹងឯណាសួរតែមកពីណាតែអត់ដឹងទេទៅណាក៏មិនដឹងដែរអត់ដឹងមែនទេដឹងអ្នកឯងប្រកាសថាដឹងទេថាអត់ដឹងវិញ4សំណួរហើយចម្លើយដូចអាត្មាថាមិញណាមកពីណាគឺមិនដឹងថាកើតមកពីណាទេស្លាប់ពីនេះទៅទៅណាក៏មិនដឹងដែរហ្នឹងហៅថាមិនដឹងថាទៅណាទេទៅពីនេះហើយឯងអត់ដឹងមែនទេខ្ញុំដឹងដឹងហ្នឹងដឹងថាស្លាប់ខ្ញុំដឹងអ្នកឯងដឹងមែនទេសួរបច្ចៈឯនោះថាខ្ញុំណាអត់ដឹងទេចង់និយាយថាអត់ដឹងថាស្លាប់ថ្ងៃណាពិចារណាអញ្ចឹងទៅយើងក៏ចម្រើនមរណសតិទៅលើកមកតេតូនឹងសេចក្តីល្អដែលយើងបានធ្វើហើយយើងប្រឹងធ្វើឲ្យហើយទៅយើងមិនដឹងថាពេលណាយើងអស់ឱកាសណាសពថ្ងៃមនុស្សមិនសូវមានគុណធម៌វាហេតុអន្តរាយនៃអាយុជីវិតវាមានច្រើនខ្ញុំជីវិតយើងនិយាយទៅវាមានប្រមាណតិចតួចត្រឹមតែដកដង្ហើមចូលចេញដង្ហើមចូលអត់ចេញស្លាប់មែនទេចេញមិនចូលវិញក៏ស្លាប់ដែរច្រឡំតែខ្យល់ក្នុងកាពះនឹងវាបក់ខ្លាំងទៅកាត់ពោះវៀនដាច់ស្លាប់ទៀតនៅក្នុងធម្មបទមានញោមខ្លះធ្លាប់ឈឺលោកចាស់កណាគុណចាស់ខ្លះក៏ធ្លាប់ដែរមែនទេឈឺពោះខ្យល់បោកក្នុងពោះខ្លាំងមិនធ្លាប់ដែរវាហាក់ដូចមានអីរត់ក្នុងពោះដូចមានកណ្ដោក្នុងពោះមួយក្បាលរត់គ្រូគ្រូពេញទៅនឹងឯណាអាហ្នឹងខ្យល់ណាខ្យល់វាបោកខ្លាំងតែយើងវាមិនដល់ដាច់មិនដល់ដាច់ដាច់ស្លាប់បាត់អញ្ចឹងវាតកតូននឹងហេតុអន្តរាយនៃអាយុជីវិតព្រះអង្គសម្ដែងមានច្រើនណាយើងនៅព្រៃចេះទៀតណាវិខនៅព្រៃដើរភ្លេចខ្លួនពោះចឹងឬក៏ថាដើរដើរដើមឈើមេឈើពីលើធ្លាក់មកប៉ះអីចឹងវាអាចអន្តរាយដែរឬក៏ថាបើយើងនៅព្រៃចេះយើងវត្តយើងមិនសូវអីទេព្រៃជ្រៅជាងនេះទៀតវាមានសត្វសាហាវវាមានចោរមានអីចឹងមកបៀតបៀនអីទៀតយើងមិនដល់ថ្នាក់ហ្នឹងឯងចឹងពិចារណាចឹងទៅថាជីវិតយើងមានប្រមាណតិចចឹងប្រឹងប្រែងប្រឹងប្រែងធ្វើនៅកុសលធម៌ដើម្បីឲ្យយើងនឹងឯងកុំមានការស្ដាយក្រោយរស់នៅឲ្យសប្បាយក្នុងកុសលធម៌ទើបយើងមិនមានការស្ដាយក្រោយក្នុងការដែលយើងដេកលើគ្រែទៀបមរណៈចិត្តស្លាប់ណាពេលយើងចិត្តស្លាប់ហើយខ្ញុំសង្ឃឹមអីគេចង់បានអីពេលចិត្តស្លាប់ចង់បានអីគេពេលហ្នឹងពិចារណាអីទៅទើបបានជាទីពឹងគិតមើលអញ្ចឹងយើងមានតែប្រឹងធ្វើឲ្យហើយធ្វើអ្វីដែលយើងត្រូវធ្វើធ្វើឲ្យហើយណាហើយយើងពិចារណាអញ្ចឹងទៅយើងមិនក៏បីបៀតបៀនគ្នាទេសប្ងៃឃើញមនុស្សស្លាប់វាងាយផុយលឿនណាក្មេងចាស់អីទៅអស់ហើយលឿនម្ដងញាតយើងម្ដងញាតគេអញ្ចឹងពិចារណាទៅហើយញាតបន្តិចទៀតខ្លួនឯងម្ដងមិញម្ដងញាតយើងម្ដងញាតគេពេលខ្លះมันចូលយើងដែរខ្លួនភ្លេចខ្លួនមើលក្បាលសក់ស្កូវបាត់មុខជ្រួញ60ភ្លីច្រើនភ្នែកស្វាំងអញ្ចឹងទៅបានដល់ប៉ុណ្ណឹងក្រាន់បើបន្តិចខ្លាចលោវាមិនដល់ទៀតណាស្លាប់ទាំងក្មេងអីចឹងទៅមានបាក់តិនជ្រួញសក់ស្កូវអីមិននៅស្អាតមុខនៅស្អាតអីធម្មតាអន្តរាយណានេះមួយកើតឡើងអីចឹងទៅហើយបើមិនតាន់បានធ្វើបុណ្យទេយើងគិតមើលអត្តភាពជាមនុស្សយើងបានមកហើយយើងអត់បានយកដៃយើងទៅថ្វាយអង្គមព្រះយើងអត់បានយកដៃយើងទៅប្រគេនចង្ហាន់ព្រះសង្ឃយើងអត់បានយកដៃយើងទៅបោសសម្អាតលានចេតិយយើងអត់បានយកមាត់យើងនឹងឯងទៅទិញធម៌យើងអត់បានយកទៅជាយើងទៅស្ដាប់ធម៌យើងអត់បានយកភ្នែកដ៏ល្អរបស់យើងទៅមើលបត្រៃបិដកអីស្ដាយមែនទេយើងស្ដាយអញ្ចឹងយើងប្រឹងប្រែងទៅធ្វើទៅហើយក៏ធ្វើនៅកុសលធម៌ទាំងអស់ហ្នឹងដោយតាំងចិត្តថាធ្វើដើម្បីប្រាថ្នានៅវិវត្តៈគឺព្រះនិព្វានទៅផុតអំពីភ័យ3ប្រការដែលគេហៅថាភ័យដែលមិនមានអ្នកណាម្នាក់សូម្បីម្ដាយនិងកូនជួយគ្នាអត់បានទេគេហៅថាអមេតាបតិកភ័យណាគឺបានដល់ចរិយាជាអធិមរណៈចរិយាភ័យជាអធិភ័យមរណៈភ័យ យើងត្រូវប្រតិបត្តិតាមឱវាទព្រះអង្គផ្លូវគឺអរិយមេអង្គ8លោកសម្ដែងក្នុងអង្គត្រនិកាយតិកនិបាតហ្នឹងភយៈសូត្រនិយាយពីភ័យ3ប្រការហ្នឹងអញ្ចឹងយើងចង់កិច្ចអំពីភ័យ3ប្រការហ្នឹងគឺយើងត្រូវជាអ្នកមាននៅសិលញោមមានសិលសិលវាតកតងនឹងវិរតិវិរតិប្រែថាការវាចាវិរតិការវាចាហ្នឹងគឺបានដល់អីគេគឺបានដល់សម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈអ្វីជាសម្មាវាចាអ្វីជាសម្មាកម្មន្តៈយើងត្រូវដឹងទៅទៀតយើងមានសិលយើងមានវិរតិហ្នឹងហើយណាយើងនិយាយតាមលំដាប់សម្មាកម្មន្តៈការងារត្រូវណាគឺបានដល់យើងមិនសម្លាប់សត្វមិនលួចទ្រព្យមិនប្រព្រឹត្តខុសក្នុងកាមទៅការវាចាកាយទុច្ចរិត3ហ្នឹងដែលមិនជាប់ពាក់ព័ន្ធនឹងការចិញ្ចឹមជីវិតគេហៅថាសម្មាកម្មន្តៈទៅដល់ពេលសម្មាវាចាវិរតិវាតកតងការដែលយើងមិនពោលកុហកមិនពោលពាក្យត្រគោះបោះបោមិនពោលពាក្យញុះញង់មិនពោលពាក្យរយរាយអត្តប្រយោជន៍វាចាវិជ័យទុច្ចរិត4ដែលជាណាដែលមិនពាក់ព័ន្ធនឹងការចិញ្ចឹមជីវិតគេហៅថាសម្មាវាចាវិរតិតកតងសម្មាអាជីវវិរតិគឺការវាចាទុច្ចរិត7ខាងដើមមិញតកតងកាយទុច្ចរិត3វិជ័យទុច្ចរិត4ហ្នឹង3បូក4 7 7ហ្នឹងឯងមិនតែពាក់ព័ន្ធនឹងការចិញ្ចឹមជីវិតគេហៅថាសម្មាអាជីវៈយើងវាចាដែរយើងមិនសម្លាប់សត្វដើម្បីចិញ្ចឹមជីវិតណាមិនលួចទ្រព្យគេដើម្បីចិញ្ចឹមជីវិតជាដើមអញ្ចឹងទៅក៏ឈ្មោះថាយើងមាននៅសម្មាអាជីវៈវិរតិវិរតិដែលជាលោកយៈអញ្ចឹងគេហៅថាវិរតិដែលជាលោកយៈគឺបានដល់វិរតិណាវិរតិដូចជាយើងហៅថាវិរតិ3មិញណាដែលកើតនៅក្នុងមហាកុសលអញ្ចឹងគេហៅថាលោកយៈវិរតិហ្នឹងកើតបានតែម្ដងមួយទេមិនបានកើតម្ដង3ទេណាម្ដងមួយម្ដងមួយវាអាចកើតសម្មាវាចាកើតសម្មាកម្មន្តៈអត់កើតទេព្រោះអារម្មណ៍វាអត់ដូចគ្នាណាអារម្មណ៍វាអត់ដូចគ្នាវាកើតផ្សេងគ្នាអញ្ចឹងទៅអញ្ចឹងនិយាយវិរតិឲ្យស្ដាប់បន្តិចអាហ្នឹងតកតងនឹងសិលយើងមានសិលទៅមានសិល5ជាដើមទៅគឺថាយើងមាននៅវិរតិ3បើយើងមាននៅវិរតិ3អញ្ចឹងតកតងអរិយមេអង្គ8យើងបាន3ហើយមែនទេយើងបាន3ហើយអញ្ចឹងនៅ5ទៀតនៅ5ទៀតវាតកតងនឹងសម្មាទិដ្ឋិសម្មាកម្មសម្មាសង្កប្បៈហ្នឹងវាតកតងនឹងបញ្ញាណាដើម្បីបាននៅសម្មាទិដ្ឋិសម្មាសង្កប្បៈយើងប្រឹងប្រែងស្ដាប់រៀនសូត្រពធអញ្ចឹងទៅមានការយល់ត្រូវត្រេះរិះត្រូវក្នុងពធហ្នឹងទៅហើយតកតងនឹងសម្មាវាយាមៈព្យាយាមត្រូវសម្មាសតិរលឹកត្រូវសម្មាសមាធិមានការតម្កល់ចិត្តឲ្យនឹងត្រូវនឹងតកតងតកតងនឹងសមាធិតកតងសមាធិព្យាយាមត្រូវដូចជាយើងព្យាយាមឥឡូវអញ្ចឹងណាគួយហត់អីមិនក៏ដោយស្ដាប់ធម៌គួយប្រឹងស្ដាប់ព្យាយាមស្ដាប់ហើយងងុយអីក៏ដោយទ្រាំព្យាយាមមានខន្តីបារមីអីទៅជាមួយអញ្ចឹងទៅព្យាយាមហើយក៏សតិរលឹកក្នុងកុសលសតិប្រែថារលឹកសារៈធាតុតិបច្ច័យទៅជាសតិប្រែថាការរលឹករលឹកហ្នឹងរលឹកក្នុងកិច្ចការងារជាកុសលគឺហៅថាសតិបើរលឹកកូនរលឹកចៅអីហ្នឹងមិនមែនសតិទេណាចុះគេហៅអីវិញគេហៅថាសញ្ញាណាសញ្ញាក្នុងលោភៈមូលចិត្តអាហ្នឹងដូចយើងនឹកចៅមានន័យថាយើងចងចាំវាយើងចាំចៅយើងរៀងចេះមុខចេះយើងនឹកវាយើងស្រឡាញ់ជាប់ជំពាក់ដោយអំណាចនៃលោភៈអញ្ចឹងសញ្ញាដែលជាសព្វចិត្តសាធារណៈចេតសិកហ្នឹងវាកើតនៅក្នុងលោភៈមូលចិត្តហ្នឹងវាដើរតួនាទីធ្វើឲ្យយើងនឹងឯងចងចាំបានក៏នឹកឃើញវាហើយយើងប្រើពាក្យខ្មែរថាយើងនឹករលឹកចៅនឹកចៅយើងនិយាយទៅយើងនឹកឃើញបានដល់យើងចងចាំហ្នឹងឯងមិនមែនជាតួសតិដែលជាសតិបរមត្តដែលជាសតិសោភណៈសាធារណៈចេតសិកហ្នឹងទេបើសតិមិនមែនរលឹកឃើញចៅអញ្ចឹងទេណារលឹកឃើញការធ្វើទានជាដើមរលឹកឃើញក្នុងកិច្ចការងារជាកុសលអញ្ចឹងមានការរលឹកត្រូវអញ្ចឹងទៅមិនមែនទៅរលឹកខុសដូចជាមិច្ឆាសតិមិញទេណាហើយក៏មានការតម្កល់ចិត្តឲ្យនឹងត្រូវតាំងចិត្តតម្កល់ចិត្តឲ្យនឹងត្រូវដោយការចម្រើនកម្មដ្ឋាន បដោតទៅក្នុងកម្មដ្ឋានមានព្រះនិព្វាននឹងឯងជាគោលដៅចឹងទៅយើងព្យាយាមទៅជាវិបស្សនាឬក៏ថាជាសមថៈក៏ដោយជាឈ្មោះថាសមាធិនឹងឯងណាឈ្មោះថាជាសមាធិសមាធិវិច័យជាអញ្ចឹងអញ្ចឹងតកតងអរិយមេអង្គ8ហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងប៉ុន្តែអរិយមេអង្គ8ហ្នឹងធ្វើការពេញលេញនៅពេលដែលយើងនឹងឯងបានសម្រេចមគ្គណាពេលដែលតាំងនៅក្នុងខណៈមគ្គប៉ុណ្ណោះទើបធ្វើការបានពេញលេញល្អណាបើថាមិនអញ្ចឹងទេយើងធ្វើប្រព្រឹត្តទៅនៅក្នុងមហាកុសលវាអត់សូវពេញលេញហ្មងទេហើយខកពេលខ្លះយើងបានមានសតិស្មារតីអញ្ចឹងទៅក៏ធ្វើបានខ្លះអញ្ចឹងទៅណាផ្លូវទាំង8ហ្នឹងក៏យើងបានប្រព្រឹត្តទៅបានសំគួរអញ្ចឹងទៅតែពេលខ្លះក៏អត់ដែរណាពេលខ្លះក៏អត់ដែរតែអញ្ចឹងតកតងនឹងបើថាយើងចង់ដល់ព្រះនិព្វានយើងទៅយើងត្រូវស្គាល់ផ្លូវណាផ្លូវគឺអរិយមេអង្គ8ហ្នឹងឯងដែលយើងឆ្លងដែលយើងចង់ទៅព្រះនិព្វានឲ្យដល់គឺទៅការទៅតាមផ្លូវហ្នឹងឯងហើយផ្លូវហ្នឹងរមែងយើងញ៉ាំងយើងហ្នឹងឯងឲ្យឆ្លងផុតអំពីភ័យទាំង3ប្រការភ័យទាំង3ប្រការគឺចាស់ឈឺនិងស្លាប់ចាស់ឈឺស្លាប់ពេលខ្លះយើងអត់ឃើញអានឹងថាជាភ័យក៏បាន។